អង្គការអង្គការមិនមែនរដ្ឋាភិបាលក្នុងស្រុកមួយដែលត្រូវបានបំលែងខ្លួនចេញពីអង្គការអង្គការអន្តរជាតិនៅឆ្នាំ2007អង្គការនេះកំពុងប្រតិបត្តិការនៅក្នុង6ខេត្តនៅគម្រោងអភិវឌ្ឍន៍ចម្រុះដោយឡែកថ្មីៗនេះអង្គការអង្គការកម្ពុជាបានទទួលមូលនិធិពីបណ្ដាញកសិអេកូឡូស៊ីកម្ពុជាសម្រាប់អនុវត្តគម្រោងលើកកម្ពស់ជំនាញទាក់ទងនឹងកសិអេកូឡូស៊ី ទៅដល់សហគមន៍មូលដ្ឋានដែលផ្ដោតជាសំខាន់ទៅលើកសិកម្មអចិន្ត្រៃយ៍អ្វីជាកសិកម្មអចិន្ត្រៃយ៍តើអ្នកធ្លាប់ឮកសិកម្មអចិន្ត្រៃយ៍ដែរឬទេកសិកម្មអចិន្ត្រៃយ៍គឺជាការរៀបចំកសិដ្ឋានជាបរិវេណដើមដំបងធម្មជាតិដើម្បីបង្កើតជាកន្លែងមួយឲ្យមនុស្សនិងធម្មជាតិរស់នៅអាស្រ័យគ្នាទៅវិញទៅមកប្រកបដោយនិរន្តរភាព កសិដ្ឋានដែលអនុវត្តកសិកម្មអចិន្ត្រៃយ៍ចែកចេញជាប្រាំបរិវេណបរិវេណទី1ជាតំបន់លំនៅឋានបរិវេណនេះជាកន្លែងមនុស្សរស់នៅដែលរួមមានផ្ទះសំបែងផ្ទះបាយបង្គន់និងកន្លែងចិញ្ចឹមសត្វជាដើមបរិវេណទី2ជាតំបន់សួនបន្លែនៅក្បែរតំបន់លំនៅឋានដែលមានដាំនៅបន្លែចម្រុះក្នុងនោះមានបន្លែយកស្លឹកយកមើមនិងយកផ្លែ បរិវេណទី3ជាតំបន់ស្រះទឹកនៅបន្ទាប់ពីបរិវេណសួនបន្លែដែលអាចប្រើជាប្រយោជន៍ដូចជាប្រភពទឹកសម្រាប់ប្រើប្រាស់ស្រោចស្រពដំណាំចិញ្ចឹមត្រីនិងទាក់ទាញត្រីធម្មជាតិបរិវេណទី4ដែលនៅបន្ទាប់ពីតំបន់ស្រះជាបរិវេណដំណាំឈើផ្លែនិងដំណាំទ្រទ្រង់សេដ្ឋកិច្ចដូចជាសណ្ដែក អំពៅដំឡូងអូតស្រែស្រូវឡាក់តំបន់នេះស្ថិតនៅពីខាងក្រៅនឹងព័ទ្ធជុំវិញតំបន់ស្រះទឹកបរិវេណទី5ជាតំបន់ព្រៃធម្មជាតិដែលម្ចាស់កសិដ្ឋានអាចទិញយកប្រយោជន៍បានដូចជារុក្ខអុសបន្លែព្រៃឱសថបុរាណឈើសំណង់និងជាជំរកសត្វព្រៃផងដែរកសិកម្មអចិន្ត្រៃយ៍បានគិតគូរសំខាន់ អំពីធាតុសំខាន់ៗទាំងអស់របស់ធម្មជាតិដែលរួមមានមនុស្សសត្វទឹកដីខ្យល់រុក្ខជាតិនិងបរិស្ថានជុំវិញដែលជាជីវៈចម្រុះក្នុងប្រព័ន្ធតែមួយការរៀបចំកសិដ្ឋានកសិកម្មអចិន្ត្រៃយ៍កសិករទទួលបានផលិតផលចម្រុះពីកសិដ្ឋានរបស់គាត់ពីការចិញ្ចឹមសត្វនិងការដាំបន្លែពេញមួយឆ្នាំប្រកបដោយនិរន្តរភាព ដែលសកម្មភាពទាំងនោះវាផ្ដល់ផលឲ្យគ្នាទៅវិញទៅមកដូចជាលាមកសត្វធ្វើជាជីកំប៉ុស្តសម្រាប់ដាំដំណាំក្នុងស្រះកសិករអាចចិញ្ចឹមត្រីនិងយកទឹកមកស្រោចស្រពដំណាំចំណែកឯព្រៃធម្មជាតិផ្ដល់នៅអនុផលព្រៃឈើនិងជាជម្រកសត្វមានប្រយោជន៍ដូចជាឃ្មុំដែលដើរតួនាទីជាភ្នាក់ងារនាំលម្អងដែលជួយឲ្យដំណាំទទួលបានផលខ្ពស់ជាដើម ការគិតគូរអំពីជីវៈចម្រុះក្នុងវិស័យកសិកម្មពិតជាមានសារៈសំខាន់ណាស់ហើយកសិកម្មអចិន្ត្រៃយ៍មិនត្រឹមតែបានចូលរួមចំណែកយ៉ាងធំនៅក្នុងការអភិរក្សជីវៈចម្រុះប៉ុណ្ណោះទេវាក៏អាចជួយពង្រឹងវិស័យកសិកម្មសង្គមនិងបរិស្ថាននៅក្នុងសហគមន៍មូលដ្ឋានផងដែរ